ញោអោះហើយពេលលឺអកញាខេមរៈសេរីមុនព្រមទំលាយរឿងរ៉ាវដែលពេជ្រថៃមិនព្រមធំដែលបានដឹងពីអ្នកជំនាញនៅគៀកគៀករបស់ពេជ្រថៃដោយលើកឡើងបែបនេះថាបងប្អូនជាទីគោរពរាប់អានប្រកាសជាបានជ្រាបពពាន់ជាមួយនឹងម្ចាស់មាន The Voice Kit កម្ពុជារដូវកាលទី1លោកពេជ្រថៃដែលនៅពេលថ្មីថ្មីនេះបាននិយាយពីអាយុវិញឡើងដល់18ឆ្នាំហើយតែមិនធំសោះ ធ្វើឲ្យអ្នកប្រោរប្រាស់បណ្ដាញសង្គមជាច្រើនលើកឡើងថាពេជ្រថៃក្រិននឹងជាពិសេសនោះធ្វើឲ្យអ្នកដែលចាប់អារម្មណ៍ជាមួយនឹងតារាជំរៀងរៀងតូចល្ិតដុកនេះអះអាងថាពេជ្រថៃទំនងជាអនាគតទៅមិនលើពីបុក្រ័ណ្ណប៉ុន្មានឡើយរហូតដល់អុកញ៉ៃកាមេរ៉ាស្រីមុននៅក្នុងថ្ងៃទី22ខែតុលាឆ្នាំ2022នេះលោកបានអញ្ជើញមកចាស់ពៀនចំនួន3នាក់ មកចូលរួមពិសាអាហារថ្ងៃត្រង់នៅក្នុងកេតអាហាររបស់លោកផ្ទាល់ដែលនៅក្នុងនោះផងដែរដោយជាម្ចាស់ភៀនចាន់សុបញ្ញាម្ចាស់ភៀនតិចម៉េងនិងពេជ្រថៃតែម្ដងដែលករណីអញ្ជើញនេះដែលលោកអះអាងថានឹងមានការប្រគំតន្ត្រីខ្នាតធំមួយនៅខេត្តសៀមរាបជាគម្រងដីឡូក្នុងផ្ទះល្វែងរបស់លោកនិង ដើម្បីរៀបចំឲ្យម្ចាស់ពៀនចំនួន5នាក់ច្រៀងបត់ចម្រៀងរួមគ្នាឲ្យកក្រើកឆាកម្ដងនៅក្នុងនោះលោកក៏បានប្រឡូយសំដីពាក់ពន្ធជាមួយនឹងពេជ្រថៃដូចនេះថាដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតមានរឿងមួយដ៏គួរឲ្យចាប់អារម្មណ៍ពេជ្រថៃគ្រាន់តែលឺអកញ៉ាកាមេរ៉ាសេរីមុនបានទម្លាយថា ឯនេ ôi, ôi, ះហើយគេពេជ្រថៃមន្តែនធ្វើឲ្យធ្វើឲ្យពេជ្រថៃមើលសម្លឹងមកទៅមុខដោយមិនហ៊ានសម្លឹងឱកញ៉ាកាមេរ៉ាស្រីមុនឡើយនៅពេលដែលលឺសូសំដីឱកញ៉ាកាមេរ៉ាស្រីមុនអះអាងថាពេជ្រថៃខាន់ហើយលឺពីអ្នកជំនាញដែលនៅក្បែរពេជ្រថៃនិយាយប្រាប់ថាក្មេងនេះកាលពីនៅតូចມັນបានមានអាហារូបត្ថម្ភគ្រប់គ្រាន់អើពុកម្ដាយទៅធ្វើការនៅថៃ រូននៅតែជាមួយនឹងលោកយីស្របពេលដែលបច្ចុប្បន្នអ្នកដែលរួមចំនួនជាមួយនឹងភិកថៃគេធំធំអស់ហើយពេញកំឡោះអស់ហើយសលាយតែភិកថៃក្រិនมันព្រមធំនៅករណីនេះផងដែរធ្វើឲ្យអ្នកប្រ ap ប្របបាន់សង្គមជាច្រើនផ្ទុក្នុងការចាប់អារម្មណ៍យ៉ាងខ្លាំងសម្ប័យតែភិកថៃខ្លួនឯងក៏មិនដឹងថានិយាយថាម៉េចពីព្រោះថាការមើលមនុស្សម្នាក់ៗ មាននរណាម្នាក់ចង់ខ្លាចទៅជាមនុស្សក្រិនទេចង់មានកម្ពស់កម្ពស់ខ្ពស់ល្អដូចនឹងគេដែរប៉ុន្តែដោយសារតែក្មេងនេះมันមានអាហាររូបធម្មគ្រប់គ្រាន់កាលពីនៅក្មេងនឹងនៅតូចតើបណ្ដាលឲ្យគេជួបនៅបញ្ហាបែបនេះនៅពេលដែលអង្គញាថាម៉ារ៉ាស្នេហ៍មុនទំលាយរឿងពេជ្រថៃมันព្រមធំបានដឹងអំពីអ្នកជំនាញនៅក្បែរពេជ្រថៃដោយលើកឡើងថាពេជ្រថៃ គឺពួកគាត់ជួបនៅបញ្ហាជីវភាពកាលពីនៅតូចប៉ុន្តែយ៉ាងណាក៏ដោយស្លេះពីពីថៃអុកញ៉ាកាមេរ៉ាស្រីមុនលោកក៏បានណែនាំឲ្យតារាចម្រៀងជំនាន់ថ្មីគឺរៀបចំខ្លួនឲ្យបានល្អផងដែរដូចជាពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទៅទួបបានពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹងឡាយ